ចាជាដំបងសូមអនុញ្ញាតគ្រប់ពុកម៉ែបងប្អូនជាទីស្រឡាញ់ដែលកំពុងនិយមតាមដាននៅលើបណ្ដាញផ្សព្វផ្សាយ YouTube ជាទីរាប់អានចាជាបន្តនាងខ្ញុំសូមជូនអត្ថបទថ្មីមួយទៀតដែលមានចំណងជើងថាមិនធម្មតាសហគ្រិនវ័យ19ឆ្នាំបង្កើតហាងនំអាពាហ៍ពិពាហ៍ខ្ពស់ជាងគេនិងធំជាងគេនៅកម្ពុជាលោកអ្នកប្រហែលជាធ្លាប់ស្គាល់ក្មេងស្រីអាយុ19ឆ្នាំម្នាក់ដែលមានឈ្មោះថាដាវគឺជាសហគ្រិនដែលមានមាឌតូចជាងគេក្មេងជាងគេហើយគាត់ក៏ជាម្ចាស់ហាងនំ The Cake ដែលជាហាងនំល្បីមួយនៅក្នុងប្រទេសកម្ពុជាថ្លែងប្រាប់ Business Cambodia សហគ្រិនវ័យក្មេង19ឆ្នាំរូបនេះថាសប្តាហ៍នេះរូបគាត់កំពុងតែបើកទីតាំងបង្ហាញនំអាពាហ៍ពិពាហ៍ដែលអាចនិយាយបានថាជាទីតាំង showroom មួយដែលធំជាងគេនិងខ្ពស់ជាងគេនៅប្រទេសកម្ពុជាដែលស្ថិតនៅទីតាំងទី30អគារ Diamond Twin Tower នៅជិតកោះពេជ្រកញ្ញាម៉ៅសាលីនហៅដាវបានបង្ហាប់ថានេះជាគម្រោងថ្មីដែលប្លែកជាងគេនៅក្នុងប្រទេសកម្ពុជាដែលមិនទាន់មានហាងធំអាពាហ៍ពិពាហ៍ណាដែលមានទីតាំងបង្ហាញនំអាពាហ៍ពិពាហ៍ធំៗដែលមានកម្ពស់ខ្ពស់បែបនេះនោះទេដែលវាគឺជាទស្សនវិជ្ជាប្លែកមួយសម្រាប់អតិថិជនដែលអាចចូលទស្សនាម៉ូដនំអាពាហ៍ពិពាហ៍ជាច្រើនប្រភេទជាមួយនឹងទេសភាពទីក្រុងភ្នំពេញទាំងមូលនៅលើអាកាសដ៏សែនខ្ពស់មួយនេះសហគ្រិនតូចរូបនេះបានបន្ថែមថាសម្រាប់នំអាពាហ៍ពិពាហ៍មួយនេះគឺគាត់បង្កើតឡើងនៅក្នុងគោលបំណងដាក់តាំងបង្ហាញម៉ូដនំអាពាហ៍ពិពាហ៍ប្រណិតដែលមានក្បូរក្បាច់រចនាមិនចាញ់បរទេសឡើយហើយមួយវិញទៀតគាត់ចង់បង្ហាញថារាល់នំអាពាហ៍ពិពាហ៍ដែលស្អាតទាំងនេះមិនថាចេតនារចនាបថរបស់ខ្មែរឬអឺរ៉ុបនោះទេគឺ The Cake អាចធ្វើបានអាចផលិតបានគួររំលឹកផងដែរថាសហគ្រិនតូចម៉ៅសាលីនហៅដាវជាអតីតក្មេងស្រីមួយរូបដែលមានកំណើតនៅលើទឹកដីខេត្តបាត់ដំបងដងស្ទឹងសង្កែដោយអំណាចនៃការស្រឡាញ់លើនំខេកខ្លាំងក្មេងស្រីតូចរូបនេះក៏សម្រេចចិត្តចេញរកស៊ីទាំងវ័យក្មេងបង្កើតហាងនំខេកនៅខេត្តបាត់ដំបងរីកចម្រើនរហូតដល់ឈានជើងបោះចូលនៅក្នុងរាជធានីភ្នំពេញហើយសប្តាហ៍នេះក្មេងស្រីតូចម្នាក់នេះគឺជាម្ចាស់ The Cake 9 សាខាម្ចាស់រោងចក្របោះដុំនំខេក The Cake Factory ស្ថាបនិកសាលានំនិងចុងក្រោយគាត់បានបង្ហើបថាគាត់នឹងបង្កើតជា showroom ថ្មីមួយទៀតនៅលើអគារដែលធំជាងគេនិងខ្ពស់ជាងគេនៅកម្ពុជាសូមអរគុណ